Urgent Google Chrome update ឬក៏ភាពងាយរងគ្រោះនៃ Google Chrome គ្នាសពច្រឡំមេបច្ចុប្បន្ន Google Chrome គឺកំពុងតែមានបញ្ហាមួយទាក់ទងទៅនឹងការយល់ច្រឡំរវាង Java engine ដែលគេហៅថា V8 ហើយវាអាចអនុញ្ញាតឲ្យ attacker ឬក៏ចោរអ៊ីនធឺណិតវាអាចធ្វើការ remote ឬក៏ភ្ជាប់មក Google Chrome យើងបានដោយប្រើប្រាស់ HTML ហើយបញ្ហានេះត្រូវបានរាយការណ៍ដោយក្រុមហ៊ុន Microsoft កាលពីថ្ងៃទី19ខែ8ឆ្នាំ2024ហ្នឹងហើយបច្ចុប្បន្នក្រុមហ៊ុន Google ក៏បានដោះស្រាយបញ្ហាហ្នឹងហើយដែរហើយក៏បាន release version ថ្មីគឺ version ចុងក្រោយកទុយ .85 គ្នាអាចចូលទៅ update ហើយ realign នៅ Google Chrome ដើម្បីបង្កថាយើងមានសុវត្ថិភាពហើយចំពោះបញ្ហានេះត្រូវបានអ្នកជំនាញខាងផ្នែក Cyber Security ទាំងនៅក្រៅប្រទេសនិងនៅក្នុងប្រទេសគឺបានផ្ដល់ជា suggestion ទៅដល់អ្នកប្រើប្រាស់ទាំងអស់ឲ្យចូល update Google Chromeឲ្យបានកាន់តែលឿនគឺកាន់តែល្អហើយបញ្ហានេះមិនមែនទើបតែកើតឡើងលើកទី1ទេគឺមានច្រើនលើកហើយច្រើន version ហើយដែល Google Chrome គឺបានជួបហើយគ្នាយើងអាចទៅមើល link ដែលខ្ញុំដាក់នៅខាងក្រោមបានដើម្បីដឹងអំពីព័ត៌មានបន្ថែមហើយបើសិនគ្នាយើងអត់ដឹងលើ update ទេមកមើលខ្ញុំ update ទាំងអស់គ្នាដើម្បី update នៅ Google Chrome version យើងចូលមកប៊ូតុងចុច3មកហើយបន្តមកទៀតយើងចុចទៅលើប៊ូតុង help បន្តមកទៀតយើងចុចទៅលើប៊ូតុង about Google Chromeបើសិនជាគ្នាតើអាប់ដេតទៅវានឹង load update ហើយនៅពេលដែលវា load update ចប់វានឹងចេញប៊ូតុង realign យើងអាចចុចប៊ូតុង realign ទៅដើម្បីធ្វើការបិទនៅ Google Chrome ហើយបើក Google Chrome ឡើងវិញហើយគ្នាយើងនឹងឃើញ version ថ្មីគឺកទុយចុច85ហើយហើយនៅពេលដែលយើង update បានហើយអញ្ចឹងគឺយើងប្រកាសថាយើងមានសុវត្ថិភាពហើយអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ